បន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡង់ប៊ីចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកតាតទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដរួមមានបទយកាស្ដីអំពីមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីកោជបត្រូវបានគេដោះលែងនីតិសុខភាពកេងយូមានហានិភ័យខ្ពស់នៃជំងឺដាច់សរសៃឈាមខួរក្បាលអត្ថបទចំណេះដឹងទូទៅស្ដីអំពីដំណក់ប្រេងយួនស្រក់លើក្រដាសសខ្មែរភាគទី15ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស
សូមជូនបទយកកាជាអរលោកអ្នកនាងជាទីមេត្រីលោកដាប់តតនេះនាងខ្ញុំសូមជូននៅបាត់យូកាស្ដីអំពីមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីកោជបត្រូវបានគេដោះលែងចាសសម្រាប់បាត់យូកានេះរីកាជូនដល់លោកសុកជាចាសលោកអ្នកនាងជាទីមេត្រីលោកដាប់តតនេះសូមលោកអ្នកនាងមកតាមដានស្ដាប់នៅកិច្ចសម្ភារខ្លីរវាងលោកសុវណ្ណធីជាមួយម្ដាយអ្នកតោកមនេសការលោកមីកសវណ្ណរាជុំវិញប្រវត្តិតស៊ូរបស់កូនប្រុសដូច្នេះសូមលោកអ្នកនាងមកតាមដានស្ដាប់ដូចតទៅបាទជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទសម្រាប់គណៈពេលនេះខ្ញុំបាទសវណ្ណរាធីបានជួបផ្ទាល់ជាមួយនឹងម្ដាយលោកមេឃសវណ្ណរាដែលជាអ្នកទស្សនយោបាយត្រូវបានតឡាការដែលក្រោមការចោទថាកាក់ដីក្រោមគំនាបនៃអ្នកនយោបាយនោះគឺអ្នកស្រីមេឃម៉ារឌីបាទជាដំបូងសូមជម្រាបសួរអ្នកស្រីមេឃម៉ារឌីបាទចា៎បងជំរាបសួរចាលោកជ័យអញ្ជើញមកដល់ព្រំពេញតាំងពីពេលណាដែរចាញ៉ាំមកតាំងពីថ្ងៃទី29បាទមកដើម្បីមកឡើងតឡាការស្ដាប់កូនហ្នឹងឯងអមកមើលលោកមីកសវណ្ណរាឡើងបើកសាលាការនៅសាលាឧតោចាបាទលោកជ័យចង់ឲ្យលោកជ័យជម្រាបបន្តិចថាពីប្រវត្តិរបស់លោកមីកសវណ្ណរាការនៅពីវ័យកុមារថាតើលោកមានប្រវត្តិបែបណាខ្លះដែរអឺកាលពីនៅពីក្មេងកូនខ្ញុំមានប្រវត្តិអើយជួចចាត់ណាស់រៀនផងដើរលក់នំប៉័ងផងដើរឫអត់ចាយផងអូសទឹកលក់ផងនៅខេត្តណាដែរពីនោះអត់នៅជំរំអូជំរំណាដែរបាទជំរំនងចាន់ឬក៏សៃធូតើសៃធូបាទកាលនោះលោកមីកសវណ្ណរាបានបញ្ចប់ការសិក្សាដល់ណាដែរបើរៀនផងពេលឆ្លៀតពេលទំនេរនឹងទៅលក់នំប៉័ងដើម្បីលក់នំប៉័ងឲ្យដល់រើសអេតចាយទៀតដើម្បីរកប្រាក់កម្រៃខ្លះមកផ្គត់ផ្គង់ម្ដាយផងនិងខ្លួនឯងសម្រាប់ទុកសិក្សាផងចាកាត់ទៅរៀនផងកាត់ឆ្លៀតពេលក្រោកវិយប់ឡើងទៅលក់នំប៉័ងលក់ដាច់ទេបាទលក់ដាច់ក្នុងមួយថ្ងៃលក់បាន3ដងក្រោកពីម៉ោង4ណាម៉ោង4ដល់លក់
ដល់ម៉ោង5ម៉ោង6បានចេញទៅសាលាបាទក្នុងមួយថ្ងៃគាត់អាចរកចំណូលបានប្រមាណបាទដែរពីការលក់ដំណាំដែលរហិតចាយអូក្នុងមួយថ្ងៃបានប្រជា 17 บาทนี่การนั้นจํารวมนึงគាត់មានอายุประมาณให้เรียนบ้านดอลถนัดนะได้กันเอากันเอาจํารวมอายุถ้าอายุ12จ้ะเรียนดอลปลอมบัตรดุจเจ้าบ่ให้เจิ้งฝึกครูลูกนี่สวรรค์ราน้องเป็นนั้นได้สิเรียนปากแก้ข้างบ้านกระโดดราแค่គាត់មានเป้หน้าจะเรียนดอลเป้ตําแหน่งไปเรียนเจิ้งปีศาลาม้าគាត់รบละเตยรหิตจายเรียนปากแก้เพลดนั้นให้บ่าให้อายุ ដាក់តាមផ្ទះឲ្យទៀតអូមានអស់ទឹកទៀតចាអស់ទឹកលក់ដាក់ពីងឲ្យគេបាទរួចទៅខ្ញុំនេះខ្ញុំធ្វើការខាងសមាគមស្ត្រីខ្មែរបាទអាយុប្រមាណដែរដែលលោកមានសវណ្ណរាត្រឡប់ពីជំរំធ្វើមិត្តភូមិវត្តជាមួយលោកយាយត្រឡប់មកកាន់មិត្តភូមិវិញឆ្នាំណាដែរអាយុប្រមាណឆ្នាំ90 មើលអំពិលដំឡំអស់អាយុជាង20ហើយប្រហែលជា20ប្រហែលជា20 3អីហ្នឹងឯងបាទហើយ ពេលដែលលោកមានសវណ្ណរាត្រឡប់មកដល់មិត្តភូមិវិញគាត់ធ្វើការជាអ្វីដែរចាគាត់គេឲ្យរៀនបន្តទៀតគេថាសញ្ញាបត្រអីនោះគេមយទេគេយកសញ្ញាឃើញបាទចាគេឲ្យរៀនរៀនគ្រូរៀនគ្រូចារៀនគ្រូវិញទៀតរៀននៅខេត្តណាដែរនៅខេត្តមន្ទីរមានជ័យយើងហ្នឹងឯងសាលារដ្ឋសាលាលោករៀនប្រមាណឆ្នាំគេថាឲ្យរៀនពីឆ្នាំដល់ប្រមាណពីឆ្នាំឯណារៀនបានប្រមាណខែគេដាក់ឲ្យធ្វើស្អីមេគេដើរ บักลุยแจกพวกครูๆเจ้าจ้าต่อไปนึงเต้าพวกมาเกิดนึงมาปีมาปีอังกฤษมาปีอังกฤษถ้าสวรรค์ราเอ็งถือไอ้ทั้งเนี่ยถือครูถือครูบ้านประคายประมาณ600กันเนาะ600เมน600เรียล600บาทนู่นนะบาทๆกันเอาที่ให้จ่ายบาทดิก็ทั้งยังมีสวรรค์ราเอ็ง ព្រឹកធ្វើការព្រឹកឯងរៀនទៅល្ងាចឡើងឯងធ្វើការឲ្យយើងលីកដោនោះបាទគេឲ្យ80 ដុល្លារថ្ងៃមួយខែបាទប៉ុន្តែល្ងាចងាចណាក៏ធ្វើទៅបាទក៏បានប្រាក់ខែនឹងឯងហើយចប់ពីធ្វើការនៅក្នុងអង្គការលីកដោគាត់ធ្វើអ្វីទៀតដែរបានជីจับหนึ่งเต้าบ้านมาจูลคางไอ้สิมะคางสิมะจ้าเปลือมีนสิมะเลยจึงคลายจีเนกสายในองค์การสิมะหายไปจ้าสิมะบ่าให้ดอลชนำมันเก้าประมาณดิเก้าเก้าเก้ามวยเก้าเปิลดิบ่าบ้านจูลปอสิสไรอ๋อสิสไรจ้าบ่าหลับจูลปอสิสไรบ้านปีชนำเก้าประมวลนี่บ้าน การประปวนนี่เองจ้าบรรทบมาในชนามปีปอนด์ใบลูกมีสวรรค์ก็บานคลายจีเนียนโยบายมวยดอกชนามติดยังปีเขมรกับเปรียร์เอจายลุ่นปังดับใบชีวิตดับใบชีวิตช่วยมาได้ให้คลายดอกจีเนียนกระแสดอกดับใบชีวิตได้หนึ่งเนี่ยบรรทบมาคลายจีเนียนโยบายยังท่าตาลูกเลยมีมุตนาเพื่อจมพุกโกนยังไม่ได้อ๋อขยำอ๋อ อ๋อได้กูนบานเฟิร์มเปอร์ละอ้อนะบ่าได้ยึดตะทอจังขยำอ้อกูนได้อ้อยขยำประบาดเจตีกึดตะคอมเรียนเปิลนี่ยำท่ากูเนยอยู่ลุยเต้ากิโยยำอ้อยยำได้จะอ้อยอ้อยปรามบ้านอ้อยปรามบ้านเต้าอ้อยยำไปนะอ้อยยำเต้ติลุ่นนุ่มปังบ้านก็อ้อยยำถึงอ้อลุ่นบ้านอ้อยถึงอ้อสลับตะดอกเปรียนเนี่ยเปรียนเพียซานี่ยำอัดดังตะเกตเรียนยังไงเต้ สลับจะดังแต่เจ๊หมอเราเปิลเราเปิลเต่ากระไรที่ยำเฟอร์กากระไรสมาคมปุ่ยญี่ปุ่นปุ่ยบารังปุ่ยไทยเอ้ยไปจองดังเนาะแต่ถ้าไปซัวเจี๊ยบเสียอังเล่สวรรค์รายยิ่งดักเกมหมอก็ไทยจี้จะโกนเนี่ยหน้ามาได้ยำชั่วเนี่ยเมียมาดีอ๋อได้เฟอร์กาเอาหนึ่งเลยสตรีทไฟก็กิจุย กิทาลออนนะโกนิลออกิจุยขนมมาแค่กิจุยมาเปื้อนบาทกรุบอังกา
ខ្ញុំបានថាវិការដែលគេជួយណែបន្តឲ្យកូនរៀនចាបាទតែខ្ញុំមិនមិនតាំងពីអាយុ20 7ហ្នឹងបាទលោកស្រីមុននឹងបានលើកឡើងថាលោកស្រីមានមោទនភាពដែលកូនបានក្លាយជាអ្នកកសែតដល់3ផងជាអ្នកនយោបាយដល់3លបាយមួយរូបដែរបណ្ឌិតថាក្នុងមួយជីវិតរបស់គាត់គឺធ្វើអ្វីដើម្បីតែជាតិចា ពេលវេលានោះហាក់បីដូជានៅមិនជូរស្រាប់តែមានការចោតប្រកាន់កាត់ទោសឲ្យគាត់មានទោសរហូតដល់20ឆ្នាំចង់ដឹងថាតើនៅពេលនេះអារម្មណ៍របស់អ្នកស្រីយ៉ាងម៉េចដែរអារម្មណ៍ខ្ញុំអត់បានកើតមានជំងឺអត់ឡយ៉ាងម៉េចដែរអត់ឡជិះមកគេដាក់គុកដល់20ឆ្នាំហើយមិនត្រឹមបានចាញ់ខ្ញុំអត់បាត់ហើយបាទហើយលោកស្រីជឿជាក់ទេថាកូនលោកស្រីនឹងជាអ្នក ដឹកនាំកົບកម្មតាមការចោតរបស់រដ្ឋាភិបាលខ្ញុំអត់ជឿមិនបានមិនជឿបាទខ្ញុំមិនជឿប្រកូនខ្ញុំមិនដល់ឋានៈនឹងប្រកគេជាពរដ្ឋអីទាំងអស់គេស្រឡាញ់ណាទាំងចាស់ទាំងក្មេងបាទគេស្រឡាញ់មានសង្ឃឹមទេថានៅថ្ងៃណាមួយលោកមីសវណ្ណរានឹងត្រូវបានគេដោះលែងឲ្យមានសេរីភាពវិញប៉ុន្តែតាមដែលខ្ញុំតមម្សិលមិញដូចជាមានសង្ឃឹម មានសង្ឃឹមរបៀបម៉េចដែរមានសង្ឃឹមដោយថាយូរនឹងឆាប់នឹងអាចបានដោះលែងចាបើយូរប្រហែលខែបានឆ្នាំដល់ប្រហែលទេព្រោះម្សិលមិញខាងស្អីមេធាវីអីហ្នឹងគេថាសុំឲ្យដោះលែងលោកមីសវណ្ណរាជក្នុងថ្ងៃម្សិលមិញជាប់ជាបន្តាន លោកស្រីទោះបីជាយ៉ាងណាទឹកចិត្តម្ដាយចង់ឃើញមុខកូនជាលើកចុងក្រោយនៃអាយុជីវិតដោយសារតែមើលទៅលោកស្រីក៏កាន់តែចាស់ហើយមានជំងឺទៀតអញ្ចឹងលោកស្រីដាច់ខាតត្រូវតែចង់បានឃើញកូនរស់នៅក្នុងសេរីភាពវិញបាទចាបាទចង់បញ្ចប់នេះថាតើលោកស្រីមានអ្វីចង់អំពាវនាវក៏ដូចជាសំណូមពរទៅដល់ រដ្ឋាភិបាលក្តីទៅដល់ស្ថាប័នអន្តរជាតិក្តីធ្វើយ៉ាងណាជួយឲ្យកូនរបស់អ្នកស្រីនឹងឆាប់មានសេរីភាពឡើងវិញទេចាឥឡូវនេះខ្ញុំសូមសំណូមពរដល់រាជរដ្ឋាភិបាលហើយនិងអន្តរជាតិនិងអីអង្គការអង្គការគ្រប់ទាំងអស់និងលោកនាយកទាំងសងខាងហ្នឹងសូមឲ្យជួយឲ្យជួយដោះលែងកូនខ្ញុំនាយករដ្ឋមន្ត្រីណ៎បាទ លោកហ៊ុនសែនក៏ដោយចាសូមលោកមេត្តាអាណិតនាងខ្ញុំដែលខ្ញុំចាស់ជារីហើយបាទអាណិតប្រពន្ធកូនដាក់គុកបីឆ្នាំហើយល្មមហើយបាទហើយបើដោះលែងមកហើយលោកមានសវណ្ណរានឹងធ្វើការរិះគន់ទីទាននៅភិអសកម្មរបស់រដ្ឋាភិបាលទៀតហើយហ្នឹងមិនមែនទេបែរជាឈប់ហើយរៀងហើយមកតរៀងហើយហេបើតាមអ្វីដែលជាទីវិសោធម្មជាតិរបស់គាត់ អ្វីដែលជាភាពអយុត្តិធម៌ក្នុងសង្គមគាត់នៅតែនិយាយធ្វើយ៉ាងម៉េចចឹងបែបមិនហ៊ានទេប្រជាឈប់ហើយមិនតោះបាទមានអ្វីចង់បន្ថែមទៀតទេបាទចាសូមអោយលោកទាំងអស់នឹងឯងទាំងសង្គ្រោះជាតិទាំងលោកនាយករដ្ឋមន្ត្រីលោកហ៊ុនសែននិងស្អីលោកស្រីមូរនីហ៊ុនសែនទាំងអស់ទាំងលោក កិនសខាទាំងលោកសំរងស៊ីទាំងអន្តរជាតិទាំងអស់ទាំងអស់ហើយសូមជួយទាំងកងទ័ពទាំងអីទាំងអស់ហ្នឹងឯងជួយធ្វើម៉េចឲ្យចាជួយធ្វើម៉េចឲ្យលោកមីសវណ្ណរានោះបានចេញឲ្យខ្មែរចេះស្រឡាញ់ខ្មែរឲ្យខ្មែរចេះស្រឡាញ់ខ្មែររួមគ្នាតែមួយបាទមិនឲ្យមិនឲ្យរើរឿងនឹងគ្នាមិនឲ្យចង់កាន់ចង់ពៀនឹងគ្នាបើតាទៀតទេចាបាទខ្ញុំសំណូមពរតែប៉ុណ្្នឹងខ្ញុំអរណាស់ទៅហើយ ព្រោះកូនចៅគ្នាធំធំអស់ហើយយំរោទៅប៉ាហើយបើគេធ្វើដាក់គ្រួសាររបស់លោកវិញចាជួយចាប់នោះឯងបាទចាព្រោះចៅវិញនិយាយចឹងឯងខ្ញុំមិនហ៊ានយាយទេបាទសពចិត្តខ្ញុំត្រឹមដើម្បីខ្ញុំបុជាចិត្តខ្ញុំបុជាកាអនអីស្អីជួយជាតិមេត្តាភូមិយើងបាទឲ្យបានរួមគ្នាទៅខ្មែរតែមួយ បាទចិញ្ចឹមក្រោយនេះខ្ញុំសូមថ្លែងអំណរគុណដល់ការតាមដានស្ដាប់របស់ប្រិមិត្តវិទ្យុខ្មែរប៉ុស្តិ៍ហើយនិងប្រិមិត្តដែលតាមដានក្នុងបណ្ដាញសង្គម Facebook ផងដែរអរគុណសូមជម្រាបលាចា
ខ្ញុំសូមជូនពរដល់អ្នកស្រីមេឃមរតីបានចាខ្ញុំអរសូមអរគុណខ្ញុំក៏ជម្រាបលាដែរ ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះ វិទ្យុខ្មែរប៉ុស្តិ៍សូមជូននាទីសុខភាព នាទីសុខភាពកេងយូមានហានិភ័យខ្ពស់នៃជំងឺដាច់សរសៃឈាមខួរក្បាល ចាស់សម្រាប់នាទីនេះជម្រាបជូនដល់លោកសុកជា សួស្តីអស់លោកអ្នកនាងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រី ជាបន្តទៅទៀតនេះខ្ញុំបាទសុកជាសូមលើកយកអត្ថបទសុខភាពមកជម្រាបជូន កេងយូមានហានិភ័យខ្ពស់នៃជំងឺដាច់សរសៃឈាមខួរក្បាល ការស្រាវជ្រាវថ្មីមួយបានបង្ហាញថាមនុស្សពេញវ័យដែលគេងលើសពី 8 ម៉ោងក្នុងមួយយប់អាចប្រឈមនឹងហានិភ័យខ្ពស់នៃជំងឺដាច់សរសៃឈាមខួរក្បាលអ្នកស្រាវជ្រាវបានរកឃើញថាអ្នកគេងយូរគឺមាន 46% ហាក់ដូចជាងាយកើតជំងឺដាច់សរសៃឈាមខួរក្បាលជាងអ្នកដែលគេងបានត្រឹមតែ 8 ម៉ោងក្នុងមួយយប់ទោះបីជាយ៉ាងណាក៏ដោយអ្នកស្រាវជ្រាវបានបានដឹងទៀតថា តើការគេងយូរគឺជាមូលហេតុផលវិបាកឬរោគសញ្ញាភ្លាមៗនៃការថយចុះសុខភាពខួរក្បាលឬយ៉ាងណានោះទេ ការស្រាវជ្រាវបានឲ្យដឹងទៀតថាការផ្សារភ្ជាប់គ្នារវាងការគេងនិងហានិភ័យនៃជំងឺដាច់សរសៃឈាមខួរក្បាលតើការស្រាវជ្រាវបានឲ្យដឹងទៀតថាការគេងយូរ នឹងមានហានិភ័យដាច់សរសៃឈាមខួរក្បាលប៉ុន្តែការស្រាវជ្រាវថ្មីៗក៏បានមើលអំពីទំនាក់ទំនងរវាងការផ្លាស់ប្តូរចំពោះរយៈពេលនៃការគេងនិងរបៀបដែលបានប៉ះពាល់ហើយហានិភ័យនៃជំងឺដាច់សរសៃឈាមខួរក្បាល នៅក្នុងការស្រាវជ្រាវអ្នកស្រាវជ្រាវបានមើលទៅលើមនុស្ស 9700 នាក់ ហើយបានសួរអំពីទម្លាប់នៃការគេងរបស់ពួកគេនិងអត្រានៃការកើតជំងឺដាច់សរសៃឈាមខួរក្បាលក្នុងរយៈពេលជិត10ឆ្នាំនេះបុរសនិងស្ត្រីដែលមានអាយុមធ្យម 62 ឆ្នាំនៅពេលដែលពួកគេស្រាវជ្រាវបានប្រាប់ពីអាការៈនៃការគេងរបស់ពួកគេនៅចន្លោះឆ្នាំ 1998 និងឆ្នាំ 2000 និងនៅក្រោយ 4 ឆ្នាំម្ដងទៀត ពួកគេបានប្រាប់ពីរយៈពេលដែលពួកគេគេងនៅពេលយប់និងថាតើពួកគេបានគេងលក់ស្រួលប៉ុណ្ណាប្រហែល 70% បាននិយាយថាពួកគេគេងពី 6 ម៉ោងទៅ 8 ម៉ោងក្នុងមួយយប់ម្នាក់ក្នុងចំណោមមនុស្ស 10 នាក់បាននិយាយថាពួកគេបានគេងលើសពី 8 ម៉ោងអ្នកដែលគេងតិចជាង 6 ម៉ោងឬលើសពី 8 ម៉ោងហាក់ដូចជាមនុស្សវ័យចំណាស់ ស្ត្រីនិងមិនជាអ្នកធ្វើលំហាត់ប្រាណក្នុងអំឡុងពេលនៃការតាមដានមនុស្ស 346 នាក់មានជំងឺដាច់សរសៃឈាមខួរក្បាលអ្នកដែលបានគេងយូរជាង 8 ម៉ោងមានកើនឡើង 46% នៃហានិភ័យគឺជំងឺដាច់សរសៃឈាមខួរក្បាលហើយអ្នកដែលគេងតិចជាង 6 ម៉ោងមានការកើនឡើងហានិភ័យដល់ 18% វិជ្ជបណ្ឌិតលេងបានមានប្រសាសន៍ថា ចំនួនក្រុមដែលបានប្រាប់ថាគេងតិចជាង 6 ម៉ោងក្នុងមួយយប់នោះគឺមានភាគតិចអស់លោកអ្នកនាងស្ដាប់វិទ្យុផ្នែកប៉ុស្តិ៍ជាទីមេត្រីអត្ថបទនេះអាចជួយដល់ខ្ញុំបាទសុកជានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណ Bottom.
ដែលបានចូលរួមចំណែកដឹងទូទៅស្ដីអំពីដំណក់ប្រេងយួនស្រក់លើក្រដាសសខ្មែរភិកទី13ចាស់សម្រាប់នាទីនេះជម្រាបជូនដល់លោកមីកសវណ្ណរាបាទនៅក្នុងនាទីប្រវត្តិសាស្ត្ររបស់វិទ្យុខ្មែរប៉ុស្តិ៍នាសប្តាហ៍នេះខ្ញុំបាទមីកសវណ្ណរាសូមលើកយកនៅប្រធានបទតកតងទៅនឹងដំណក់ប្រេងយួនស្រក់លើក្រដាសសខ្មែរដែលជាភាពបន្តជុំវិញកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមប្រកួតនឹងយួន នៅថ្ងៃទី31ធ្នូឆ្នាំ1964រដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមបានប្រកាសកាត់ចំណងការទូតជាបណ្ដោះអាសន្នជាមួយសាធារណរដ្ឋសង្គមនិយមវៀតណាមដោយរងចាំនៅការដកថយរបស់កងកម្លាំងឈ្លានពានៃសាធារណរដ្ឋសង្គមនិយមវៀតណាមចេញពីទឹកដីពិសិដ្ឋរបស់កម្ពុជាប្រជាធិបតេយ្យហើយនឹងការរៀបចំឡើងវិញនៅបរិយាកាសជាមិត្តភាពរវាងប្រទេសទាំងពីរ ក្នុងនាមនៃរដ្ឋាភិបាលកម្ពុជាលោកខៀវសំផនបានអានសន្ទរកថាមួយស្ដីពីការឈ្លានពានរបស់យួនគាត់បានបញ្យល់អំពីគំនិតវៀតណាមក្នុងហេតុផលពីរយ៉ាងហេតុជាបន្ទាន់គឺការប៉ុនប៉ងប្លន់ស្រូវអង្គរគោក្របីប្រជាជនខ្មែរដើម្បីដោះស្រាយបញ្ហាអត់ឃ្លាននៅយួនប៉ុន្តែមូលហេតុគ្រឹះបានត្រូវគេនិយាយថាបំណងដែលយួនអង្វែងរបស់យួនគឺចង់បញ្ចូលកម្ពុជាទៅក្នុងសមាជិកនៃសហព័ន្ធឥណ្ឌូចិន គ្រប់គ្រងដោយយួននោះនៅក្នុងការឆ្លើយតបដំបូងទៅភាគីកម្ពុជារដ្ឋាភិបាលយួនបានបញ្ជាក់ថាមានតែការខ្វែងគំនិតគ្នាលើបញ្ហាទឹកដីនិងព្រំដែនរវាងប្រទេសទាំងពីរតែប៉ុណ្ណោះប៉ុន្តែយួនបានចោទកម្ពុជាថាបានលើកទ័ពចូលបង្កជម្លោះបញ្ហានៅខែឧសភាឆ្នាំ1964ហើយនឹងបានលុកលុយចូលទឹកដីយួនជាច្រើនលើកច្រើនសារទៀតនោះសាធារណរដ្ឋសង្គមនិយមវៀតណាមអះអាងថា បានសាកល្បងជាច្រើនដងដើម្បីដោះស្រាយចំនួនតែត្រូវបានគេត្រាត់ចោលរាល់តែដងនៅចំពោះមុខគេឯងមេដឹកនាំក្រុងហាណូយយល់ឃើញថាមានភពវាសនាស្រួយស្ដាងណាស់ក្នុងការសម្របសម្រួលរវាងពួកគេនិងអតីតសម្ព័ន្ធមិត្តខ្មែរក្រហមការវាយផ្ដាច់ព្រាត់ចូលតំបន់ចម្ពុះសេកនៃប្រទេសកម្ពុជាដោយកងទ័ពយួនបានត្រូវផ្អាកមុនពេលកំណត់នៅទីក្រុងស្វាយរៀងក្រោយពីយួនបានសំពងជាដំណំទៅលើសត្រូវរបស់គេ នៅដើមខែមករាឆ្នាំ1968យួនបានដកថយពីកម្ពុជាដោយនាំទៅជាមួយនៅអ្នកទោសរាប់ពាន់នាក់ព្រមទាំងជនភៀសខ្លួនផងដែរដោយកងទ័ពរបស់គេស្ថិតនៅចម្ងាយតែ31គីឡូម៉ែត្រពីទីក្រុងភ្នំពេញតែប៉ុណ្ណោះយួនអាចវាយចូលយកទីក្រុងបានយ៉ាងងាយហើយកាន់កាប់កម្ពុជាទាំងមូលផងប៉ុន្តែដោយគេបានប្រាប់អ្នកកាសែតប៊ុលការីក្រោយមកថាគេមិនអាចធ្វើដូច្នោះបានទេតាមផ្លូវនយោបាយ បំណងនៃការវាយលុករបស់គេគឺក្រាន់តែចង់ដាក់ទណ្ឌកម្មនិងបង្អន់ដំណើរឈ្លានពានរបស់ខ្មែរក្រហមតែប៉ុណ្ណោះទង្វើដូចនេះមិនបានផលអ្វីឡើយតែផ្ទុយទៅវិញកម្ពុជាប្រជាធិបតេយ្យហៅកាត់ថាខ្មែរក្រហមបានប្រកាសថាការដកថយរបស់វៀតណាមគឺជាជ័យជំនះដ៏ធំមួយរបស់បដិវត្តកម្ពុជាដែលមានសារៈសំខាន់ជាប្រវត្តិសាស្ត្រស្មើនឹងបរាជ័យរបស់ចក្រពត្តិអាមេរិកនៅថ្ងៃទី17មេសាឆ្នាំ1965 អ្នកដឹកនាំបានអះអាងថាជ័យជំនះថ្ងៃ6មករារបស់យើងទៅលើពួកអ្នកដណ្ដើមទឹកដីអ្នកវៀតទីនិយមនិងខ្មាំងយួនឈ្លានពានបានធ្វើឲ្យយើងមានការទុកចិត្តយ៉ាងកក់ក្តៅទៅលើប្រជាជននិងប្រទេសរបស់យើងនៅក្នុងបកកុម្មុយនីសកម្ពុជានិងកងទ័ពបដិវត្តកម្ពុជានិងនៅក្នុងមេគាបកនៃសង្គ្រាមប្រជាជនដោយមិនរវល់ឆ្លើយតបនឹងសេចក្តីស្នើចរចារបស់យួនខ្មែរក្រហមបានបន្តការវាយប្រហារចូលក្នុងទឹកដីយួនតទៅទៀត មានដំណើរហេតុខាងគោលដៅយោធាពិតប្រាកដដែលបានជាឥទ្ធិពលយ៉ាងខ្លាំងទៅលើការសម្រេចរបស់មេដឹកនាំទាំងសងខាងទី1គឺភាពខុសគ្នាស្រឡះនៃទំហំកងទ័ពរបស់ប្រទេសទាំងពីរនៅឆ្នាំ1968កងទ័ពខ្មែរក្រហមមានប្រហែល70ពាន់នាក់រីឯកងទ័ពយួនមានប្រហែល620ពាន់នាក់ទី2គឺភាពខុសគ្នាខាងផ្នែកគុណភាពនៃគ្រឿងអាវុធយុទ្ធភ័ណ្ឌ កងទ័ពស្មើជើងខាងខ្មែរក្រហមមានរថក្រោះធុនស្រាលបន្ទិចបន្ទួចជាមួយនឹងអ្នកបើកបរប្រហែល200នាក់ហើយគ្មានទ័ពអាកាសទេឯចំណែកខាងទ័ពយួនមានរថក្រោះធុនស្រាលនិងធុនកណ្ដាល9រយគ្រឿងកងទ័ពអាកាសមាន12ពាន់នាក់ប្រដាប់ដោយយន្តហោះចម្បាំង300គ្រឿងទី3គឺភាពខុសគ្នានៃចំនួនប្រជាជនខ្មែរក្រហមមានប្រជាជនមិនដល់7លាននាក់ទេរីឯយួនវិញមាន7-50លាននាក់ កត្តាសំខាន់ចុងក្រោយគឺភាពមិនស៊ីគ្នាក្នុងលក្ខខណ្ឌប្រជាជនប្រជាជនយួនភាគច្រើនបើទោះបីជាក្រីក្រក្តីក៏នៅមានសុខភាពសមរម្យរីឯចំណែកប្រជាជនខ្មែរវិញ
ពាក់កណ្ដាលស្ថិតក្នុងភាពហេវហតស្គមស្គាំងទាំងខាងផ្លូវកាយផ្លូវចិត្តខាងសតិអារម្មណ៍ស្មារតីដែលបណ្ដាលមកពីការអត់ឃ្លាននិងជំងឺការធ្វើទរណកម្មនិងធ្វើការហួសកម្លាំងរបស់ខ្លួនប៉ុន្តែថ្នាក់ដឹកនាំកម្ពុជាប្រជាធិបតេយ្យធ្វើហាក់ដូចជាមិនដឹងមិនឮថាគ្មានគុណវិបត្តិនៃកត្តាសម្ភារៈនិងកត្តាមនុស្សទេឬក៏ថាកត្តាទាំងនោះមិនជាបញ្ហាអ្វីឡើយឬពីនោះទៅទៀតតាមអ្នកនិពន្ធអង់គ្លេសអូវែល ពួកគេនៅតែបន្តអួតអាងថាការដកថយរបស់យួនពីទឹកដីកម្ពុជាបន្ទាប់ពីបានធ្វើឲ្យពួកខ្មែរក្រហមខូចខាតយ៉ាងរណំថាជាជោគជ័យរបស់កម្ពុជាទៅវិញសំណួរតែមួយគត់របស់គេគឺថាតើហេតុអ្វីបានជាកម្ពុជាឈ្នះចម្លើយត្រូវបានឆ្លើយនៅក្នុងការឃោសនារបស់បកមួយតាមវិទ្យុទីក្រុងភ្នំពេញរបស់ខ្មែរក្រហមថាទាំងបកទាំងកងទ័ពទាំងប្រជាជនយើងមានចំណែករួមគ្នាក្នុងការយកជ័យជំនះលើវៀតណាម ពីព្រោះថ្មីៗនេះយើងទៅនឹងបានធ្វើឲ្យចក្រពត្តិអាមេរិកបរាជ័យហើយយួនមិនមែនខ្លាំងជាងអាមេរិកទេបើទោះជាយ៉ាងនេះក៏ដោយក៏នៅមានអ្នកខ្លះនិយាយថាយួនជាប្រទេសធំមានប្រជាជនប្រមាណ50លានអ្នកហើយអ្វីបានជាចាញ់កម្ពុជាដែលមានប្រជាជនតែ យ៉ាងអាចយកជ័យជំនះបានលើកម្លាំងមួយដែលគ្មានតុល្យភាពជាមួយនឹងយើងកិច្ចការនេះតម្រូវឲ្យយើងធ្វើការគន់គូររៀបចំផែនការឲ្យបានហ្មត់ចត់យើងមានគ្នាតិចហើយយើងត្រូវប្រឈមមុខនឹងកម្លាំងដែលមានគ្នាច្រើនដូច្នេះយើងត្រូវត្រៀមកម្លាំងឲ្យបានជាអតិបរមាដើម្បីសម្រាប់ខ្មាំងឲ្យបានយ៉ាងច្រើនបំផុតនេះជាពាក្យស្លោករបស់យើងបើនិយាយពីចំនួនខ្មែរម្នាក់ត្រូវសម្រាប់យួន30នាក់ បើយើងអនុវត្តផែនការនេះបានយើងពិតជាឈ្នះយើងអាចនឹងឈ្នះយួនបើទោះជាគេមានគ្នាប៉ុណ្ណាក៏ដោយមកទល់នឹងពេលនេះយើងមានជោគជ័យក្នុងការអនុវត្តពាក្យស្លោកមួយទល់30របស់យើងបានសេចក្តីថាយើងងាប់មួយយួនងាប់30នាក់ការពោលអាងនេះគឺជាការប្រឌិតសុទ្ធសាធបើគិតតាមភាពសមតំណងនៃរូបមន្តនេះកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមមានសង្ឃឹមជានិច្ចក្នុងការធ្វើសង្គ្រាមជាមួយយួនក្នុងពេលអនាគតក្នុងរូបមន្តនេះ โยเทียขมายมาเนี่ยสมานึงโยเทียยวนสามสับเนี่ยบ่ายเยิ้งมีนกองทัพปีเลียนเนี่ยยวนเต่ามีนกองทัพหกสับเลียนเนี่ยโดยฉะนั้นต่อปีเลียนเนี่ยเวียนลื้อปีกรบกรันเต่าหายตัวยวนมีนประชีจวนแต่หาสับเลียนเนี่ยแต่ปนอเยิ้งมันเต่ากามีนประชีจวนตรำใบเลียนเนี่ยตียิงเต่ากากองทัพแต่ปีเลียนเนี่ยแต่ปนอดำใบกำเต็กยวนหาสับเลียนเนี่ยหายเยิ้งนะซอประชีจวนตรำมวยเลียนเนี่ยตี ยังเต้าแต่อนุวัติวิทยาการสักแบบนี้ดำใบบานสำหรับใจจมเนี่ยยังเคยให้ท่าขมากระห้อมอวดจันเลออวดเกท่าเกบานกำเต็กยวนเกบานนั่งมันโตดักตัวนักกรรมสตรีระบอกเกตต่อตัวเตียนหนึ่งท่าหรือกองทัพอ้อยบานปีเลียนเนี่ยปีขนมจำนำประชีจวนได้กำปองซอกชอลสกอมสแกงคลังสลอดดำใบกำเต็กยวนหาสับเลียนเนี่ยดาวปิจารณาอมปีตัวสนะมันซ้ำรมระบอกขมากระห้อมจุมเนื้อระบอกเมดังนมขมากระห้อมตะลุดอมอภิบในเพียบกำซอยระบอกเกนุยังบานรกเคยในจุมเนื้ออรูปไปเจตุเต้าขนมประวัติศา
អាចបញ្ជាក្របបានពេលភិក្ខុកាយប្រោះព្រំរួចហើយពលទាហានលែងខ្វល់ពីអ្វីទាំងអស់រួចហើយចាញ់ទៅប្រយុទ្ធជាមួយយួននេះជាការពិសោធន៍មួយដែលខ្មែរក្រហមយកជាដំបូន្មានក្នុងរូបមន្តមួយទល់នឹង30នាក់តែខុសគ្នាត្រង់ថាខ្មែរក្រហមមិនយកមន្តអាគមប្រោះព្រំមកប្រើគឺគេយកមនោគមវិជ្ជាម៉ាលេនីននិងគំនិតម៉ៅនិយមរួមសំនិងកងទ័ពបដិវត្តន៍ខ្មែរដែលធ្វើសង្គ្រាមប្រជាជន សព្វសារដើម្បីប្រយុទ្ធតទល់ជាមួយនឹងពួកប្រតិកិរិយាបរទេសឈ្លានពាននោះឫស្ដីជ្រុលនិយមម៉ៅដែលខ្មែរក្រហមអនុវត្តក្នុងការសម្រេចគោលដៅណាមួយនោះគឺជាកិច្ចការលំបាកមួយដែលទំនងជាមិនអាចនឹងពិតជាមិនអាចទៅរួចសោះឡើយយួនប៉ុនប៉ងធ្វើការផ្សាយរោគមុខខ្មែរបះបោបន្ទាប់ពីមានការផ្ដាច់ទំនាក់ទំនងការទូតជាមួយកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមរួចមក ยวนมันจับด้านทั่วกาโฆษณาประชังนึงสปะเดพัยกาภัยคลังได้การเมียนนักนองสตรกโดยปุ๋ขมายกระหอม
ចន្លោះខែអ្នករានិងមិថុនាឆ្នាំ 1978ក្រុងហាណូយបដូរឈ្មោះខ្មែរក្រហមជាបន្តបន្តពីរដ្ឋអំណាចកម្ពុជាទៅរដ្ឋអំណាចភ្នំពេញពីរដ្ឋអំណាចភ្នំពេញទៅបនប៉ុលពតអៀងសេរីកាសែតញ៉ាន់ដាន់បានសរសេរថាបនប៉ុលពតអៀងសេរីបានបង្ហាញខ្លួនគេឲ្យឃើញយ៉ាងច្បាស់ថា ពួកខ្លួនជាឃាតករដ៏គួរឲ្យខ្ពើមរអើមជាងគេក្នុងពាក្យកណ្ដាលទី2នៃទសវត្សរ៍នេះដោយសួរថាតើអ្នកណានៅពីក្រៅខ្នងឃាតករដែលដៃប្រឡាក់ដោយឈាមប្រជាជនកម្ពុជារួមទាំងជនជាតិចាមជនជាតិវៀតនិងជនជាតិហ្វាគ្មានអ្វីគួរឲ្យអស្ចារ្យដល់ពិភពលោកឡើយបនប៉ុលពតអៀងសេរីគ្រាន់តែជាឧបករណ៍ដ៏ថោកទាបនៃសត្រូវដែលប្រឆាំងនឹងសន្តិភាពនិងមនុស្សជាតិតែប៉ុណ្ណោះ នៅក្នុងបរិបទនៃការឃោសនាជាអន្តរជាតិដ៏ទូលំទូលាយមួយដែលធ្វើឡើងដោយទីក្រុងហាណូយនេះគឺជាការប៉ុនប៉ងស្របច្បាប់មួយដើម្បីផ្ដួលរំលំរបបកុម្មុយនីស្តកម្ពុជាដែលនឹងកើតមានឡើងក្នុងពេលឆាប់ៗសំណួរមិនមែនស្ថិតនៅត្រង់ប្រសិនបើទេតែគឺស្ថិតនៅត្រង់ថាតើពេលណាហើយរបៀបណានៅក្នុងបួនខែដំបូងនៃឆ្នាំ 1976យួនបានបង្កើតបណ្ដាញជំរុំសង្កាត់មួយដើម្បីបង្កើតកងទ័ពរំដោះខ្មែរពីក្នុងចំណោមជនភៀសខ្លួននិងជ
ដែលបានបង្ហាញពីភាពលោកជឿថាសម្ព័ន្ធមិត្តខ្មែរក្រហមថ្មីរបស់គេគឺជាអ្នកប្រឆាំងដាច់ខាតនិងបដិវត្តពលពតដោយទៅវិញពួកអ្នកដែលពលពតប៉ុនផងសម្រាប់នោះគឺសុទ្ធតែអ្នកដែលមានភក្តីភាពទទួលបញ្ជាពីថ្នាក់ដឹកនាំខ្មែរក្រហមកាលពីពីរបីឆ្នាំមុន បញ្ជាទាំងនោះមានតេកតិនក្នុងការវាប្រហារជនជាតិយួននិងអនិច្ចជនខ្មែរក្នុងទឹកដីយួនហើយដែលត្រូវបានទទួលនៅការតតដៃវិញយ៉ាងសាហាវពីយួនជនក្បត់ពលពតដ៏សំខាន់ម្នាក់ឈ្មោះសៅភឹមដែលបានធ្វើអត្តឃាតគឺជាលេខាធិការអចិន្ត្រៃយ៍នៃការិយាល័យនយោបាយបកកុម្មុយនីស្តកម្ពុជាលោកភូមិភាកបូពីគាត់ជាអ្នកគ្រប់គ្រងរបស់ប្រដ័យម្នាក់ក្នុងការប្រឆាំងនឹងយួន អ្នកដឹកនាំយួនជឿថាគេអាចដោះស្រាយបញ្ហាជាមួយកម្ពុជាប្រជាធិបតេយ្យបានដោយយ៉ាងងាយដោយលើកទ័ពចូលកំទេចកម្ពុជាតែក្នុងរយៈពេល25បួនម៉ោងតែប៉ុណ្ណោះប៉ុន្តែក្រុមហាណយបានក្រុងផែនការឲ្យបានសមហេតុសមផលទាំងខាងទ្រឹស្ដីទាំងខាងនយោបាយដើម្បីឈោងទៅចាប់គោលដៅនៅក្នុងពេលពិភាក្សាគ្នាអំពីជំហររបស់វៀតណាមក្នុងខែមិថុនាឆ្នាំ1987 ត្រង់ខ្វាន់សមាជិកម្នាក់នៃគណៈកម្មាធិការកណ្ដាលបកកុម្មុយនីស្តវៀតណាមបានផ្ដល់គំនិតខ្លះអំពីទស្សនៈរបស់យួនកុម្មុយនីស្តគាត់បានប្រៀបធៀបកម្ពុជាឆ្នាំ1976ទៅនឹងឆេកូស្លូវ៉ាគីក្នុងឆ្នាំ1968នៅប្រទេសឆេកូពួកប្រទេសបដិវត្តបានផ្ដួលរំលំអំណាចបដិវត្តដែលហេតុនេះជាការចាំបាច់គេត្រូវតែបញ្ជូនទ័ពមកពីខាងក្រៅ ទោះទៅវិញក្នុងករណីកម្ពុជាតាំងពីចុងឆ្នាំ1975មកអំណាចមិនបានផ្លាស់ប្ដូរទេក្រុងហាណយយល់ថាកងទ័ពបកកុម្មុយនីស្តកម្ពុជារឹងមាំល្អណាស់ប៉ុន្តែកងទ័ពនេះរលះរលួយក៏ដោយសារពលពតនិងអៀងសេរីនេះឯងក៏ប៉ុន្តែនៅមានភាពសមរម្យមួយទៀតដែរដោយមិនបាច់ឈ្លានពានចាប់តាំងពីឆ្នាំ1975មក ចិនតែចោលប្រកាសវៀតណាមថាជាអ្នកវៀតទីនិយមនិងជាអ្នកអនុរក្សភាពនិយមគេបានចោទរួចទៅហើយថាការឈ្លានពានរបស់យួនចូលកម្ពុជាជាការបណ្ដាលឲ្យខាតបង់ដល់អាញាធរយួនជាពិសេសនៅអាស៊ីអាគ្នេយ៍និងក្នុងចលនាបដិវត្តន៍នៃតំបន់បើសិនជាសាធារណរដ្ឋសង្គមនិយមយួនឈ្លានពានកម្ពុជាអំពើនេះនឹងអាចធ្វើឲ្យលាវមានការព្រួយបារម្ភដែលមិនមែនជាផលប្រយោជន៍របស់យួន ម្យ៉ាងទៀតត្រាន់ខ្វាន់យល់ឃើញថាចិនអាចនឹងលូកកាន់កាប់លាវនៅពេលជាមួយគ្នានោះដែរត្រាន់ខ្វាន់បានកត់សម្គាល់ថា
គោលបំណងធំបំផុតរបស់យួនគឺចង់មិត្តភាពជាមួយកម្ពុជាឡើងវិញតែទោះបីជាយ៉ាងណាក៏ដោយគាត់គ្មានសង្ឃឹមថាបំណងនេះនឹងបានសម្រេចតាមការចរចាសន្តិភាពក្នុងអនាគតឡើយការប្រែប្រួលនៅក្នុងកម្ពុជាត្រូវតែមានហើយកិច្ចការនេះត្រូវតែស៊ីពេលច្រើននយោបាយផ្ដាច់ការខូចខើនៃរបបប៉ុលពតបានធ្វើឲ្យប្រជាជនកម្ពុជាស្ថិតនៅក្នុងស្ថានភាពមួយដ៏លំបាកជាទីបំផុតនោះ លេយួនបានហៅប្រព័ន្ធដែលកំពុងមាននៅក្នុងកម្ពុជាថាគុកអ្នកទោសកុម្មុយនីស្ប៉ុន្តែបើទោះជាមានចលនាតស៊ូរើបម្រាស់នៅខាងក្នុងក៏ដោយក៏ចលនានោះនៅខ្វះរចនាសម្ព័ន្ធឲ្យបានត្រឹមត្រូវដែរដូច្នេះដើម្បីឲ្យនយោបាយនេះមានន័យគេត្រូវមានការឧបត្ថម្ភនយោបាយពីយួននិងរៀបចំធ្វើការបដិវត្តបះបោនៅកម្ពុជាដោយសម្លឹងឃើញថាអ្នកដែលមានស្មោះត្រង់នឹងយួននៅក្នុងជួរដឹកនាំខ្មែរក្រហម យួនសង្ឃឹមថាគេអាចរៀបចំដាក់ក្រុមកុម្មុយនីស្តនិយមវៀតណាមឡើងវិញនៅកម្ពុជាប៉ុន្តែបញ្ហានៅត្រង់ថាតើយុទ្ធវិធីឧបត្ថម្ភសង្គ្រាមប្រជាជននេះបានជោគជ័យដែរឬទេនៅចុងខែឧសភាឆ្នាំ1978ការប្រយុទ្ធគ្នាបានចាប់កើតឡើងនៅតាមព្រំដែននៃប្រទេសទាំងពីរការទម្លាក់គ្រាប់បែកពីទ័ពអាកាសយួនជិត30ដងក្នុងមួយថ្ងៃធ្វើឲ្យខ្មែរក្រហមទទួលខូចខាតយ៉ាងដំណំនៅពាក់កណ្ដាលឆ្នាំកងទ័ពរំដោះប្រជាជនកម្ព
ដែលអ្នកខ្លះបានចូលរួមក្នុងការបះបោខែមេសានិងឧសភាហើយដែលអ្នកទាំងអស់នោះបានភ័យខ្លួនទៅយួនដើម្បីកិច្ចពិការបោះសម្អាតរបស់ពលពតបាទសួស្តីប្រិយមិត្តអ្នកស្ដាប់បញ្ជុំខ្មែរប៉ុស្តិ៍ទីមេត្រីនីតិប្រវត្តិសាស្ត្រស្ដីអំពីដំណក់ប្រេងយួនស្រក់លើក្រដាសសខ្មែរដែលលោកអ្នកបានស្ដាប់នៅពេលនេះសូមផ្អាកតែប៉ុណ្ណេះសិនសូមលោកអ្នករងចាំស្ដាប់ពាក្យបន្តទៀតនៅកម្មវិធីការផ្សាយនាសប្តាហ៍ក្រោយខ្ញុំ
សូមជូននាទីព្រះពុទ្ធសាសនាចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនាទីអប់រំតាមបែបព្រះពុទ្ធសាសនាស្ដីអំពីគម្ពីរព្រះត្រៃបិដកក្នុងពុទ្ធសាសនាចាសសម្រាប់នាទីនេះជម្រាបជូនដល់លោករីជោដូច្នេះសូមអស់លោកអ្នកនាងកញ្ញាតាមដានស្ដាប់ដូចតទៅសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរលោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍គ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសបាទថ្ងៃនេះកម្មវិធីអប់រំតាមបែបពុទ្ធសាសនាដែលមានខ្ញុំកណ្ណាខ្ញុំបាទឌីជោជាអ្នកសម្របសម្រួលបានវិលមកជួបជាមួយព្រះអង្គនិងលោកអ្នកស្ដាប់សាជាថ្មីទៀតហើយនៅបាទតាមពេលវេលាដែលបានកំណត់ទុកបាទថ្ងៃនេះខ្ញុំកណ្ណាខ្ញុំបាទសូមលើកយកអំពីការបំភ្លឺដើម្បីបញ្ជាក់អំពីគម្ពីរព្រះត្រៃបិដកក្នុងពុទ្ធសាសនាបាទហេតុដែលខ្ញុំកាលណាខ្ញុំបាទលើកយកប្រធានបទដែលនិយាយអំពីគម្ពីរព្រះត្រៃបិដកក្នុងពុទ្ធសាសនាមកធ្វើជាប្រធានបទថ្ងៃនេះដោយសារតែមានលោកអ្នកស្ដាប់ភាគច្រើនជាយុវជនបានសំណូមពរមកខ្ញុំកាលណាខ្ញុំបាទឲ្យពន្យល់អំពីខ្លឹមសារនៃពាក្យថាគម្ពីរព្រះត្រៃបិដកក្នុងពុទ្ធសាសនាហើយក៏មានលោកព្រឹទ្ធាចារ្យអ្នកស្ដាប់មួយចំនួនទៀតដែរបានសុំឲ្យខ្ញុំកណ្ណាខ្ញុំបាទលើកយកខ្លឹមសារខ្លះៗនៃធម្មៈដែលមានសារៈសំខាន់នៅក្នុងគម្ពីរព្រះត្រៃបិដកនោះបាទដូច្នេះហើយតទៅនេះសូមព្រះអង្គនិងលោកអ្នកស្ដាប់ព្រៀងស្ដាប់នៅខ្លឹមសារនិងសេចក្តីនៅពន្យល់ហើយនឹងការបញ្ជាក់អំពីគម្ពីរព្រះត្រៃបិដកក្នុងពុទ្ធសាសនានេះដូចតទៅព្រះអង្គនិងលោកអ្នកស្ដាប់និងក្មួយក្មួយទាំងអស់បានជ្រាបហើយថាក្នុងសាសនាធំធំសុទ្ធតែមានគម្ពីរដែលស្ដីពីវចនៈរបស់មេសាសនានោះនោះគម្ពីរនេះគេប្រកាន់ទុកជាគម្ពីរស័ក្តិសិទ្ធិស្មើនឹងមេសាសនាដែរនៅក្នុងគម្ពីរព្រាហ្មណ៍មានគម្ពីរឈ្មោះវេទៈគេទុកជាស្រុតិកាបានស្ដាប់បានឮមកពីព្រះមហេស្វរៈអតិទេពគម្ពីរនេះចាស់បរមបរានបំផុតក្នុងលោកដែលមនុស្សលោកអាចធ្វើឲ្យកើតឡើងបានតែមិនដែលមានការរៀបចំជាផ្ទាត់ពីអតីតកាលទេត
ទើបតែមានការរៀបចំក្នុងពេលដែលគម្ពីរនេះមានការប្រែប្រួលក្រោមជាលើលើជាក្រោមទៅហើយប្រមាណ700ឆ្នាំកន្លងទៅនេះនៅក្នុងសាសនាគ្រឹស្ទគម្ពីរគ្រឹស្ទឈ្មោះបិបគម្ពីរនេះក្រោយមរណកាលព្រះយេស៊ូវភ្លាមគេមិនទាន់បានរៀបចំចងក្រងជាគម្ពីរមួយនៅឡើយទេ តមកយូរបន្តិចទើបមានសាវៈឬរៀបចំចងក្រងទុកជាគម្ពីរហើយមានការបន្ថែមបន្ថយច្រើនមិនគង់វងនៅត្រង់តាមដើមទាំងស្រុងទេគម្ពីរបិបនេះទៀតក៏ជាការបានឮមកពីព្រះអាទិទេពដែរនៅក្នុងអ៊ីស្លាមសាសនាគម្ពីរអ៊ីស្លាមឈ្មោះកូអានប្រែថាការអាន ទំពីនេះមានលក្ខណៈជាច្បាប់សម្រាប់ប្រទេសជាតិច្រើនជាជាងលទ្ធិសាសនាដោយពិសេសជាច្បាប់សង្គមស្ដីពីគ្រួសារឬទ្រព្យមរតកបទបញ្ញត្តិដែលមេសាសនានេះតែងតាំងឡើងបានបង្កប់នឹងចារឹកទុកលើស្លឹករឹតខ្លះលើស្បែកសត្វខ្លះលើឈើខ្លះលើថ្មខ្លះឬសាក់ឬទ្រូងមនុស្សខ្លះហើយមានអត្ថបទខ្លះជាកាបនៃកវីនិពន្ធដ៏ពីរោះ ជាភាសាអារ៉ាប់ដ៏ប្រសើរគម្ពីរលទ្ធិសាសនាជាភិហេរៈជាភិហេរៈសាសនាទាំងបីខាងលើនេះជាវចនៈនៃព្រះអាទិទេពមិនមែនជារបស់មនុស្សលោកតែងទេហើយមិនមែនជាគម្ពីរច្រើនសិភៅទេមានចំនួនតិចណាស់បើប្រៀបធៀបនឹងគម្ពីរប្រត្រៃបិដកបស់ព្រះពុទ្ធសាសនាអំពីគម្ពីរប្រត្រៃបិដកក្នុងពុទ្ធសាសនា ក្នុងព្រះពុទ្ធសាសនាគម្ពីរប្រត្រៃបិដកជាឃ្លាំងផ្ទុកព្រះពុទ្ធវចនៈគឺវចនៈនៃអង្គព្រះសម្ពុទ្ធដែលទ្រង់ទេសនាទូន្មានរវាង 45 ភាសាចាប់តាំងពីទ្រង់បានត្រាស់ដឹងជាសម្មាសម្ពុទ្ធញាណរហូតមកដល់ទ្រង់បរិនិព្វានវចនៈដែលទ្រង់សម្ដែងនេះហៅថាធម្មវិន័យដែលព្រះអង្គសម្ដែងបញ្ញត្តិធម្មោចវិនិយោចទិសិតោបញ្ញត្តោធម្មវិន័យនេះ មានបីចំណែកគឺសតន្តវិន័យអភិធម្មៈទាំងបីនេះប្រធេរៈទាំងឡាយបានសង្គីយនីផ្ទៀងផ្ទាត់ចងក្រងហើយដាក់ទុកមួយក្រុមមួយក្រុមហៅថាបេដកៈឬប្រត្រៃបៃដកឬក៏ថាកញ្ជើបីពាក្យថាបៃដកនេះបើប្រែថាទូឬបណ្ណាល័យក៏សឹងតែបានដែរបើប្រៀបធៀប ឃើញថាគម្ពីរប្រត្រៃបិដកនេះមានចំនួនច្រើនជាងគម្ពីរវេទច្រើនណាស់ច្រើនជាងគម្ពីរបិបដប់មួយដងច្រើនជាងគម្ពីរកូអានជាអណៃគម្ពីរប្រត្រៃបិដកនេះបរិសុទ្ធគង់វងនៅដូចដើមគ្រប់ប្រការមានលក្ខណៈជាគម្ពីរសាសនាពេញបរិបូរព្រោះមិនមែនជាវចនៈអាទិទេព មិនមែនជាលទ្ធិសាសនាឬពាហិរៈសាសនាទេក្រោយពុទ្ធបរិនិព្វានភ្លាមមានការធ្វើសង្គីយនីផ្ទៀងផ្ទាត់ភ្លាមធ្វើឲ្យបានគង់វងបរិសុទ្ធនៅដូចដើមមិនមានការបន្ថែមបន្ថយឬធ្វើក្រោមជាលើលើជាក្រោមទេហើយសំប្រើប្រាស់គ្រប់កាលទាំងពួងទៀតផងគម្ពីរប្រត្រៃបិដកមាន3ចំណែកគឺវិន័យបិដក 13ភាគសុតន្តបិដក64និងអភិធម្មបិដក33ភាគគម្ពីរទាំងបីនេះមានអត្ថកថាដីកាយោជនាប្រកបទៀតផងក៏វិន័យបិដកជាគម្ពីរស្ដីពីច្បាប់ក្រិតក្រមដែលអង្គព្រះសម្ពុទ្ធទ្រង់បញ្ញត្តិទ្រង់អនុញ្ញាតទុកសម្រាប់ជាផ្លូវប្រតិបត្តិរបស់ភិក្ខុភិក្ខុនីឧបាសកឧបាសិកាគម្ពីរវិន័យនេះមានសេចក្តីពិស្ដារណាស់ ជាកញ្ចក់ឆ្លោះមើលជីវប្រវត្តិអង្គព្រះសម្ពុទ្ធក្នុងកាលដែលទ្រង់គង់ធរមាននៅឡើយព្រមទាំងហេតុការផ្សេងៗនៅប្រទេសឥណ្ឌាសម័យព្រះអង្គដោយប្រវត្តិសាស្ត្រទំនៀមទម្លាប់ការរចនានិងវិជាសាស្ត្រផ្សេងៗឡាវិន័យបិដកនេះមាន 5គម្ពីរគឺមួយអតិកម្មសម្រាប់ទុះធ្ងន់2បាជតយៈសម្រាប់ទុះស្រាល 3មហាវគ្គ សម្រាប់វគ្គធំ 4ចលវគ្គវគ្គតូច 5បរិវារបត់រេរង ខ សុតន្តបិដកជាគម្ពីរស្ដីពីសូត្រដែលព្រះអង្គព្រះសម្ពុទ្ធទ្រង់ត្រាស់ទេសនាក្នុងសម័យផ្សេងៗមានសូត្រខ្លះព្រះអរិយសាវកសម្ដែងដោយព្រះសារិបុត្តថេរព្រះមុគលានថេរព្រះអនន្តថេរ
គម្ពីរសោតន្តបិដកឬគម្ពីរប្រសូតមាន5គម្ពីរគឺ1ទីខនិកាយសោតមានសេចក្តីពុស្ដា2មជ្ឈមនិកាយសោតមានសេចក្តីមធ្យម3សង្យុត្តនិកាយសោតមានសេចក្តីប្រហែលប្រហែលគ្នា4អង្គុត្រនិកាយសោតមានសេចក្តីជាក្រុមជាពួក5ខុទ្ទកនិកាយសោតមានសេចក្តីខ្លីៗ ដល់ទីពីនេះមាននិកាយតូចៗតទៅទៀតចំនួន15និកាយគឺ1ខុទ្ទកនិបាតខុទ្ទកបាតអត្ថបទខ្លី2ធម្មបទផ្លូវនៃសច្ចធម៌3ឧទាននៈគាថាធ្វើឲ្យកើតក្តីរីករាយ4អិតិវុត្តកៈសោតដែលស្ដីថាមានដូចនេះ5សុត្តនិបាតសមុច្ច័យនៃសោត 6វិមានវត្ថុនិទានស្ដីពីវិមាននៅទេវបុរី 7ពេតវត្ថុនិទានស្ដីពីប្រេត 8ថេរគាថាគាថាប្រថេរទេសនា 9ថេរីគាថាគាថាប្រនាងថេរីទេសនា 10ជាតកនិទានជាតក 11និទិសកាសំដែងពញ្ញុល 12បដិសម្ភិទាវិជាវិភាក 13អបទានៈជីវភាពព្រះអរហន្ត 14ពុទ្ធវង្សៈប្រវត្តិអង្គព្រះសម្ពុទ្ធ 15ចរិយាបេតកៈវិធីប្រតិបត្តិតាមពុទ្ធចរិយា កអភិធម្មបេតកៈឬអភិធម្មបៃតកជាគម្ពីរស្ដីពីធម៌មានអាចជ្រាលជ្រៅល្អិតសុខុមបំផុតបានដល់ទស្សនវិជ្ជាព្រះសម្ពុទ្ធដែលមានអាចគម្ពីរ ដែលមានអាចគម្ពីរភាពជាអត្តបទផ្ទុយពីសុតន្តបៃដកដែលមានតែអត្តបទមានអាចសេចក្តីរៈរៈគឺសុតន្តបៃដកជាវោហារតិស្នាឯអភិធម្មបៃដកជាបរមត្ថតិស្នាស្ដីពីចិត្តចេតសិករូបនិព្វានអភិធម្មបៃដកនេះព្រះសម្ពុទ្ធទេសនាទុកថាសត្វទាំងអស់ជាបុគ្គលឬបុគ្គលបញ្ញត្តិ ដោយការវេញែកយ៉ាងល្អិតសុខុមទាល់តែចែកលែងកើតហើយចែករំលែកធម៌ដោយបរិយាយមកចាត់បំផុតគម្ពីរនេះមានទាំងអស់7គម្ពីរ1ធម្មសង្កណីការចាត់របៀបធម៌2វិភង្គៈការចែករំលែកធម៌3កថាវត្ថុចំណុចធម៌ដែលមានសេចក្តីផ្ទុយគ្នា4បុគ្គលបញ្ញត្តិបញ្ញត្តិថាបុគ្គល 5ធាតុកថាការវេញែកធាត6យមកៈធរគូគូគ្នា 7បឋានៈធរជាបច្ច័យតកតងគ្នា បៃដកទាំង3រួមឈ្មោះថាតេបេដកៈឬត្រៃបៃដក ប្រទេសកម្ពុជាយើងបោះពុំជាសិភៅខ្នាតធំមានចំនួន 110 សិភៅជាចំនួនដែលលើសផុតកណនីបើប្រៀបធៀបទៅនឹងពិហិរៈសាសនាទាំងអស់ក្នុងលោកតទៅនេះ ខ្ញុំកាលណាត់ខ្ញុំបាទសូមលើកយកអំពីសង្គីយនីសង្គីយនីទី 1 ដើម្បីឲ្យបរិសុទ្ធគួងនៅដូចដើមក្រោយពុទ្ធបរិនិព្វានភ្លាមព្រះមហាទេរទាំងឡាយចាត់ការធ្វើសង្គីយនីប្រពុតវចនៈភ្លាមដោយហេតុថាសុផត្តភិក្ខុធ្វើឲ្យខូចការរៀបរយក្នុងពុទ្ធសាសនាព្រះរហន្តជាសង្គីតិកាចារ 500 អង្គមានព្រះមហាកស្សបត្ថេជាប្រធានហើយជាអ្នកសួរដើមឡើយសួរវិន័យព្រះឧបាលិដ្ឋេជាអ្នកឆ្លើយតមកសួរធរព្រះនន្ទឆ្លើយសុតន្តបិដកនិងអភិធម្មកាលនោះមិនទាន់មានចរិតជាលេលអសរទេសួរឆ្លើយយល់ឃើញថាត្រឹមត្រូវហើយទើប្រះរហន្តទាំង 500 អង្គស្វាធ្យាយគឺសូត្រព្រមគ្នាគ្រប់ទាំង 500 អង្គ ចងចាំរត់មាត់ស្ទាត់ការចងចាំរត់មាត់ស្ទាត់បែបនេះលោកហៅថាមុខខបាថៈធ្វើដូច្នេះហៅថាសង្គីយនីសង្គីយនីនេះធ្វើអស់ធរៈវេលា 7 ខែទើបចប់ស្រេចសង្គីយនីនេះឈ្មោះបឋមសង្គីយនីធ្វើក្រោយពុទ្ធបរិនិព្វានប្រមាណ 3 ខែគឺពុទ្ធសករាជកន្លងទៅបានប្រមាណ 3 ខែមុនគ្រិស្តសករាជ 476 ឆ្នាំ ធ្វើនៅក្នុងក្រុងរាជគ្រឹះលើភ្នំវេភារៈត្រង់កន្លែងមួយស្ងាត់ឈ្មោះសត្តបណ្ណគូហីក្រោមការឧបត្ថម្ភរបស់ព្រះបាទអាចិត្យសត្រូវដែនមគ្គធៈសព្វថ្ងៃហៅថារដ្ឋពិហារនៅក្នុងប្រទេសឥណ្ឌាសង្គីយនីទី 2
កាលវេលាកន្លងទៅបាន100ឆ្នាំមានការប្រព្រឹត្តកន្លងពុទ្ធបញ្ញត្តិជាហេតុនាំឲ្យសៅម៉ងមណ្ឌលសង្ឃក្នុងពុទ្ធសាសនាពួកបច្ចិបត្តគឺភិក្ខុជាបព្វជិតកូនចៅអ្នកដែនបច្ចីប្រព្រឹត្តកន្លងសិក្ខាបទ10ប្រការលោកហៅថាវត្ថុ10ប្រការនេះជាដើមហេតុនាំឲ្យកើតមានការសង្កេតជានិយមលើកទី2ឡើងព្រះយសថែការកាន់ដបត ប្រកាសការប្រព្រឹត្តកន្លងវិន័យនេះឲ្យប្រសងជ្រាបទូទៅសង្កេយនានេះធ្វើឡើងនៅក្រោមអធិបតីភាពព្រះសប្បកាមិត្តថែព្រះរេវត្តថែសហជីវជាអ្នកសួរព្រះសប្បកាមិត្តថែជាអ្នកឆ្លើយព្រះសង្ឃីតិកាចារ្យជាព្រះរហន្តសព្វសង្ឃជាបេដកថោចំនួន 700 អង្គ ធ្វើនៅវត្តវាលុការាមក្រុងវេសាល័យដែនបច្ចីក្រោមព្រះរាជឧបត្ថម្ភព្រះបាទកាឡាសោកជាព្រះរាជានៅក្រុងបាតាលីបុត្រប្រទេសឥណ្ឌាពុទ្ធសករាជកន្លងទៅបានចំនួន 100 ឆ្នាំមុនគ្រិស្តសករាជ377ឆ្នាំព្រះសង្ឃនៅចងចាំព្រះពុទ្ធវចនៈដោយមុខបាទដដែល តាមប្រពៃណីតមកនិយាយថាសង្ឃីយានីនេះឈ្មោះទុតិយសង្ឃីយានីធ្វើអធិរាធ្វើអធិរវិលីប្រាំបីខែទើបចប់ស្រេចសង្ឃីយានីទី3កាលវេលាកន្លងទៅបានប្រមាណ218ឆ្នាំក្រោយពុទ្ធបរិនិព្វានមានព្រះមហាក្សត្រមួយព្រះអង្គព្រះនាមធម្មាសោកគរេកាលនោះមានការច្របូកច្របល់ឡើងក្នុងធម្មវិន័យព្រះពុទ្ធសាសនាមានអត្ថបទខ្លះនិយាយថា ពួកប្រកាន់លទ្ធិព្រាហ្មណ៍ចូលមកបួសបន្លំជាភិក្ខុក្នុងមណ្ឌលពុទ្ធសាសនាដោយអាស្រ័យការបរិបូរដោយលៀបសក្ការៈដែលកើតមានឡើងក្នុងរជ្ជកាលព្រះបាទធម្មាសោកមហារាជហើយពោលពាក្យចម្រងចម្រាស់ធ្វើក្តីបរិសុទ្ធធម្មវិន័យឲ្យកើតទៅជាសត្ថមបដិរូបសេចក្តីខាងលើនេះមានសេចក្តីពិតច្រើនណាស់ព្រោះថាហេតុការណ៍នេះជាពុប្បហេតុ នាំឲ្យលទ្ធិសាសនាព្រាហ្មណ៍คลายទៅជាលទ្ធិសាសនាហិណ្ឌូមួយត្រឡប់ទៀតព្រមទាំងជាពុទ្ធហេតុឲ្យពុទ្ធសាសនាបែកទៅជានិកាយហើយសាប់សូន្យចេញពីដែនដីឥណ្ឌាក្នុងកាលនោះឯងពុទ្ធសាសនាបែកចេញទៅជានិកាយថេរវាទឬវិភជ្ជវាទនិងអាចរិយវាទឬមហាសង្ឃិកៈ តទៅកើតប្រកាសជាពុទ្ធសាសនាលទ្ធិមហាយានមាននិកាយច្រើនរាប់មិនអស់សង្ឃីយានីគ្រានេះហៅថាតតិយសង្ឃីយានីទុកជាមហាសង្ឃីយានីដ៏ល្អណាស់ព្រោះជាសង្ឃីយានីដើម្បីរក្សាសេចក្តីបរិសុទ្ធធម្មវិន័យឲ្យគង់នៅតាមដើមព្រះមហាមោគលិបុត្តេសៈដែលប្រោសប្របាទធម្មសោក ព្រះរាជាឲ្យចូលកាន់សាសពុទ្ធរដ្ឋជាអធិបតីក្នុងការសង្ឃីយានីមានព្រះរហន្តជាសង្ឃីតិកាចារ្យចំនួន 1,000 អង្គចូលរួមប្រជុំនៅក្នុងអាសោការាមក្រុងបាតាលីបុត្រដែនមគ្គធៈធ្វើអស់ថេរវេលា 9 ខែទើបចប់ស្រេចក្រោមព្រះរាជឧបត្ថម្ភរបស់ព្រះបាទធម្មាសោកមហារាជសង្ឃីយានីនេះក្នុងកាលប្រវត្តិខ្លះមិនឃើញប្រាប់កាលបរិច្ឆេទទេ ប្រាប់តែកាលបរិច្ឆេទព្រះបាទធម្មាសោកឡើងសោយរាជព្រះសង្ឥឡូវចងចាំព្រះពុទ្ធវចនៈដោយមុខបាទថាដដែលក្នុងសង្ឃីយានីទី3នេះទើបមានការបញ្ជូនសមណទូតទៅប្រកាសពុទ្ធសាសនាឲ្យផុតចេញពីព្រំប្រទល់ប្រទេសឥណ្ឌានៅជំពូទ្វីបប្រទេសឥណ្ឌាមានសង្ឃីយានីទី4មួយទៀតធ្វើនៅដែនកាស្ពី ក្រោមព្រះរាជឧបត្ថម្ភនៃព្រះបាទកតិស្ថៈសង្ឃីយានីទី4សង្ឃីយានីទី3ធ្វើស្រេចហើយសង់សុំនិមន្តព្រះមហេន្ទ្រថែជាព្រះរាជបុត្រព្រះបាទធម្មាសោកមហារាជជាសមណទូតទៅប្រកាសពុទ្ធសាសនានៅលង្កាទ្វីបនិមន្តទៅដល់ព្រះមហេន្ទ្រថែបានប្រោសព្រះបាទទេវីនំពយតិស័កជាព្រះមហាក្សត្រកោះលង្កា ព្រមទាំងប្រជាជននៅកោះឲ្យចូលកាន់សាសពុទ្ធរដ្ឋដើម្បីប្រតិស្ថានពុទ្ធសាសនាព្រះបាទទេវីនំពយតិស័កក្រាបបង្គំទូលព្រះមហេន្ទ្រថែសូមធ្វើសង្ឃីយានីធម្មវិន័យ
สังเกตยินเนียนนี้มันมีเหตุเชี่ยใดสาวมองการล้างขนมประพุทธศาสนาเต้ทเวดามใบประเดศฐานพุทธศาสนานี้เนาก็หลังกามุนทเวกาสังเกตยินเนียประบาดเตวีนำไปยะเตสะบรรจุนตูดออยโจลตกราบบุญกรมกอลประบาดทอมีสาวมหาฤกษ์เนาจุมปูทวีประเทศอินเดีย โซมนิมนต์ประเนียงสังฆมิตาเทไรเชียประเรียจบทไตรตรองพร้อมแต่งสาขาพระมหาปุติพฤกษ์ต่อการก่อหลังกาพร้อมสมเด็จประเนียงอนุลาเทวีเชียประอนุทไลสอบประเตยปปิเชียเชียภิกขุในกาลบาประเนียงสังฆมิตาเทไรนิมนต์ดอกก่อหลังกาพร้อมแต่งพระมหาปุติพฤกษ์หายสังเกตยินเดียนี้ก็จับตามฟื้นหลัง การหนอประสังลังกาบานศึกษาพระพุทธวจนะแจ้จำสตรอนอ่องบานโจรวมเฟือสังกีติกาจ้าโนวัดโทปารามขนงกรงอนุเรธระปุระเฟืออ้อเทระวิเลียจำนวนดอกไข่เติบจับใส่ขนงพุทธศักราช236มุ้ยมุนกฤษศักราช236ฉน้ำสังเกตยินเดียนี้ตกเจียจะตดทะสังเกตยินเดีย สังเกตยินเดียรอบปีตีบูนนิตต่อเต้าในประเทศอินเดียมันมีการประวัติตราตุกมกเตมีแต่ในขนมกาลประวัติก่อหลังกาคือคัมภีร์มหาวังสะนังตีประวังสะสังเกตยินเดียตีปรำขนมกาลประวัติในก่อหลังกามีสิกไดทาประบาทวัดตะเกียมินีอภัยประมหากษัตริย์ก่อหลังกาตรงก่อสร้างวัดมุ้ยในขนมกรงอนุเรธะปุระ หายออยชมุทาอภัยกิริวิหีประเกณฑ์ประมหาเทระประเนียมเตสะประมหาเทระองค์นี้กันตามลัทธิวัจิบทภิกขุตุยปีธรรมวินัยจะให้นอมออยเมียนกาตมนวดอลประสองนวัดมหาวิหีการมันจอสมรงคเนียนิเฮยได้จะให้นอมออยการสังเกยเนียตีปรำหลังจีกาสังเกยเนียสำคัญ นำเอาจารึกพระพุทธวจนะหลังกันสลักฤทธิ์เชียร์เลเลอซอมุนดมบงบังอ้อพนงประวัติพุทธศาสนาสังเกตยินเดียนี้ตกเจียปัญจมะสังเกตยินเดียสังเกตยินเดียจารึกพุทธวจนะเชียร์เลเลอซอนกนงวัดมหาวิหีพระพุทธไทยเจียประทีนเจเนสู่ประเทศไทยเจเนชลายกร้อมประเรจุปธรรมประบาทวัดตะเกียมินีอภัย ปรวจประมหากษัตริย์เจียประมหากษัตริย์ก็หลังกาฝึกอัตเทระวิลเลียมบุญชนำจับไส้ขนงพุทธศักราชปรำรอยมาไพ่มนกฤษศักราชมาไพ่บุญชนำจำในกาต่อหมอกเมียนกาสังเกยเนียเรยรองบนต่อหมอกตีนเนากอหลังกาเนาปฏิภูมิเมียเนาปฏิสิมเนาปฏิภูมิเมียเมียนกาสังเกยเนียหายจารักพระพุทธวจนะเจเลและอสอดะเลอแผ่นทมอกแก้วจรานรอยพเจงเนากรงมันดาเลเนากรงเปตู้หองสาวัตไตเนาทาตงสกมิกสังเกยเนียขมายเนาปฏิกัมพูชียืงตั้งปีเปรงเนีย ได้มีนพุทธศาสนามอประเสริฐานนฤทธิ์ใดยืงมันเมียนประวัติใดตกทาบานฟื้นสังเกยเนียประไตรใบดอกเต้ขนงเรียกประบาทสมดัชประสีสวัสดิ์มุนีวงพระบรมคัตติยะเก่าเติมเมียนกาสังเกยเนียประไตรใบดอกเจียปุตตวจนะนิลังดำบงกาสังเกยเนียเกรียนนิซีเวียใบเรียกคือเรียกประบาทสมดัชประสีสวัสดิ์มุนีวง เรียกประบาทสมดัชพระนรดมไสหนุวรมันหนึ่งเรียกประบาทสมดัชพระนรดมสรามฤทธิ์คือตั้งปีพุทธศักราชปีปอนบุญร้อยเจ็ดสิบใบคือสกราชมาปอนปุ่มบุญร้อยมาไพ่ปุ่มบุญนอลพุทธศักราชปีปอนปรามร้อยดับใบคือสกราชมาปอนปุ่มบุญร้อยหกสิบปุ่มบุญซีเวียออกสายสับฉน้ำขุดสังเกตยินเนียโนปฏิกรรมปีเจียนนี้ลูกตกเจียชัดทะสังเกตยินเนีย หรือเจียอุดดัมมาสังเกยเนียสังเกยเนียดอกอุดดัมปรัวเมียนคดัยปิเศษมุยได้เหมือนได้การเมียนนกนงประวัติพุทธศาสนาคือกาแปรประพุทธวจนะเจียพิสาปไลได้เมียนรับปอนฉน้ำหมกเฮยโตเจียพิสาเฉียดขมายคือตุ่มปัวมะค้างเจียบาลัยมะค้างทิพย์เฉียดขมายนี่เจียกาปิเศษเลิกสังเกยเนียตั้งปูงได้เมียนหมกเฮย
ប្រទេសកាន់ពុទ្ធសាសនាក្តីមិនកាន់ព្រះពុទ្ធសាសនាក្តីកាលបើបានដឹងកិច្ចការដល់ពិសេសនេះហើយតែងតែកោតសរសើរក្រៃលែងតើទៅនេះគឺជាខ្លឹមសារប្រធមការសង្កេយនីជាភាសាបាលីដោយមុខបាទថាក្តីគឺការចាំមាត់ក្តីចរិតជាលីលះអសក្តីប្រែជាភាសាជាតិក្តីសុទ្ធតែជាការប្រសើរបំផុតឈ្មោះថាការរក្សាព្រះពុទ្ធវចនៈទុក ដើម្បីឲ្យគួងនៅបរិសុទ្ធដដែលឈ្មោះថាញ៉ាំងពុទ្ធសាសនាឲ្យថិតថេរជាកាលអង្វែងតទៅឈ្មោះថាសាងប្រសំពុតគ្រប់កាលទាំងពួងបើប្រវចនៈនេះគង់នៅដរាបណាឈ្មោះថាប្រសំពុតគង់ធរមាននៅដរាបនោះសំដោយពុទ្ធភាសិតថាវគ្គលិអ្នកណាឃើញធរតថាគត អ្នកណាឃើញរូបតថាគតអ្នកនោះឈ្មោះថាឃើញធរតថាគតដែរការបានធ្វើសង្កេយនីប្រពុទ្ធវចនៈតាំងពីដើមទីជាការប្រសើរបំផុតការងារប្រសើរបែបនេះមិនមានក្នុងពិហេរសាសនាទេពុទ្ធសាសនិកជនសប្បាយចិត្តណាស់កាលបើបានឃើញសាសនារបស់ខ្លួនមានការងារប្រសើរសប្បាយចិត្តណាស់កាលបើបានឃើញថាព្រះសម្ពុទ្ធជាបរមគ្រូរបស់ខ្លួននៅជាមួយខ្លួនគ្រប់កាលវេលានិងបានដឹកដៃនាំខ្លួនដែលខ្វាក់ឲ្យដើរត្រង់តាមមាគ៌ាប្រសើរទៅរកក្តីសុខពិតដោះស្រាយ
อุบาสิกาคดีปฏิบัติท่อตรมเตาตามท่อปฏิบัติดอยแพะคดีเพียบปฏิบัติตามกลองท่อเนนุชมุทาบูเชตถากุฏเทวสการะกุรุบรับอ่านโดยกาบูเชดอกประสาบังพอดสกดายขนงปัจฉมพุทธวจนะนิปรายธาบ้าเนนามุยปฏิบัติตามพุทธวจนะโดยตรมเตาเนนุหนึ่งบานคืนท่อลุกนิปีนอัดสังสัยหลายปรัฐาอัตตาทินพีบมนุสโลกทัดนกนองอภิสมัยจำนวนนี้สำคัญบ่มพอดปีเฮระศาสนาทเวอออยสมไรโดยปมบานเลยปัจจัยใบดอกเชื้อปุตตะปัจจนะนี้เนปราชนงปัจจบันกาลเก่าเงยไกรเลงเก่าเงยธาปุตตะปัจจนะนี้ประสาบ่มพอดบ่เชื่อใจละท้อเชื่อใจละท้อดอกเลอะบ่เชื่อวิเชียร์ซักเชื่อวิเชียร์ซักดอกเลอะบ่เชื่อตัวสนะวิเชียร์เชื่อตัวสนะวิเชียร์ดอกเลอะบ่เชื่อศาสนาเชื่อศาสนาดอกเลอะตัวสนะวิตูเนวิเชียร์ซักเนไซละท้อได้บานศึกษาพระพุทธวจนะในหายโพธาการโรคเคยระบายเย็นสัตว์ไงนี่ประสัมปุตโรคเคยรู้หายประมาณเจียปีปอนพรำรอยดอกใบชน้ำมุนเย็นตัวตีดเนปราชาวเชียวโบราณวัฒนโนปฏิเอ็นดีได้บานเฟื้อกาก็กกายพุทธสถานเมียนสังเวชนิยทานเจียดามโพธาตีทานจังนี่บาจิตีทานมนุษย์สามัญโดยยืนกรุบเนียนุมันเมียนประโยชน์เอาไว้นึ่งมกเฟื้อกาก็กกายโรคออกประกาออกกำลังตีปลัวตีทานจังนี้สอบไงโตจิตีทานกู้อากาศสมบัติบ่มพดกาดามทลบรุงเรืองอีเลวโตจิตีระหาทานที่บ่บังเจ้าตายการนี้มันเป็นโดยฉนหลายประสัมพุทธนี้เจียมนุษย์ไพลนะเชียอัจฉริยะบกกลมันเมียนปีขนงโลกนิเตเมื่อพุทธวจนะดอยหมดจอดเคยทามันเมียนโลกนาได้แจ้ดังดอยเป็ดประกอบโดยพระองค์พุทธวจนะเชียเมสัยละท้อเชียเมวิเชียะเชียเมตุสนาวิจีเชียเมเศรษฐกิจละสำหรับมนุษย์โลกกาปรากำลังตรวบกำลังกายขนงกาเรียวโรคพุทธสถานนี้เชียกาจำหนึ่งเมียนประโยชน์เอ็ดกันนี้ชมุทธาทเวอองประสัมพุทธอ่อยกวงทรมียนหลังวิ่งขนงปีธีบนสมโพธิฉลองพุทธศาสนาปีปวนปรามรอยโนปฏิเอ็นดีลูกบนเด็ดเนรุบานจำนายทวิกาเจียรีบจอมพุทธสถานต่างหลายอ่อยบานเจตีรมณียทานหลังวิ่งประชีชนเห็นดูบานสดายบนโตโลกอย่างสนทึกคือบนโตธามาได้หลายก็จำนายทวิกาเจียรเจรบเห็นดูเราตบตายปุตตสถานได้เหมือนเมนเจเห็นดูตัววิ่งลูกบันเด็ดในรูปการน้องลูกฉลายตอบใครท่าเจ้าประพุทธเชี่ยโกนเจ้าเนี่ยหน้าเชี่ยชวนเชี่ยตะวัย
សពថ្ងៃក្នុងពិភពលោកទាំងមូលនេះលទ្ធិហិណ្ឌូរបស់អ្នកក្រៅពីប្រជាជនហិណ្ឌូតើមាននរណាទទួលស្គាល់ដែរឬទេឯប្រពុតមានគេទទួលស្គាល់ពេញសកលលោកការចំណាយថវិកាជាតិដើម្បីប្រពុតជាការចំណាយដ៏ប្រសើរជាការបូជាដ៏ប្រសើរបំផុតគួរអស្ចារ្យប្លែកណាស់អង្គព្រះសម្ពុទ្ធជាមនុស្សដូចយើងគ្រប់គ្នាតែទ្រង់ជាសារពេជ្រ ត្រាស់ទេសនាត្រឹមត្រូវពុទ្ធវចនៈទាំងអស់ជាសច្ចធម៌ទឹកដីលោកយើងនេះកើតមានឡើងរាប់ម៉ឺនឆ្នាំកន្លងទៅហើយតើមានមនុស្សលោកប៉ុន្មាននាក់ដែលចេះនិយាយត្រូវប្រកាសដោយអង្គព្រះសម្ពុទ្ធក្នុងប្រវត្តិសាស្ត្រលោកយើងនេះសំណួរនេះមិនបានទទួលចម្លើយល្អទេចំណុចនេះមុខគួរឲ្យកោតស្ងើចក្រៃលែងចំពោះព្រះពុទ្ធវចនៈដែលជួនជាខ្មែរយើងគ្រប់គ្នាស្គាល់ថាប្រត្រៃបិដកនេះ អ្នកប្រាជ្ញច្រើនអ្នកបានសិក្សាពុទ្ធវចនៈសិក្សាដោយមត់ចត់អ្នកប្រាជ្ញខ្លះពោលថាតាមពុទ្ធវចនៈនេះប្រពុតមិនមែនជាអ្នកប្រាជ្ញកណ្ដាលវងមនុស្សល្ងងទេទ្រង់ជាអ្នកប្រាជ្ញកណ្ដាលវងអ្នកប្រាជ្ញខ្ពស់ទាំងឡាយសម័យឧបនិស័តខាងដើមសម័យពុទ្ធកាលមានអ្នកប្រាជ្ញច្រើនអ្នកណាស់សុទ្ធសឹងជាអ្នកគិតប្រសើរក្នុងប្រវត្តិសាស្ត្រលោកនេះ លទ្ធិសាសនាទាំងអស់សុទ្ធតែជាពីហេរៈសាសនាវចនៈគឺពាក្យពេចន៍របស់មេសាសនាទាំងនោះគឺមេកណាចាព្រាហ្មណ៍គ្រឹស្ទ្មហាម៉ាត់ឡាវស៊ឺខុងស៊ឺសោរោអាសទាំងអស់នេះសុទ្ធតែជាវាទៈជាទិដ្ឋិជាអន្តរវាទជាពីហេរៈវាទទីបំផុតជាអាចរិយមុទ្ធិកណ្ដាប់ដៃអាចារអតិទេព ពោលគឺស្រេចហើយតែមេសាសនាថាធម្មវិន័យប្រសម្ពុតប្រកបដោយហេតុផលមិនមានក្នុងមិនមានក្រៅទេក្នុងមហាបរិនិព្វានសូត្រព្រះអង្គទ្រង់ត្រាស់ទុកថាអនន្តធម្មវិន័យតថាគតសម្ដែងហើយមិនមានក្នុងមិនមានក្រៅទេទេសិតោអនន្តៈមយាធម្មោអនន្តរង្អពីហិរង្ ពុទ្ធវចនៈបញ្ជាក់ច្បាស់ថាធម៌ព្រះអង្គមិនមែនជាអន្តរវាទទេមិនមែនជាពីហេរវាទទេទីបំផុតធម៌ព្រះអង្គសម្ពុទ្ធមិនមែនជាអច្ឆរិយមុទ្ធិកណ្ដាប់ដៃមេសាសនាទេក្នុងប្រវត្តិសាសនាសកលលោកមិនដែលមានមេសាសនាណាអាចពោលដូចអង្គព្រះសម្ពុទ្ធដូច្នេះបានឡើយដើម្បីបញ្ចប់សូមលើកយកសម្ដីលោករីសដេវីត មកពូលលោកនេះបានសិក្សាពុទ្ធវចនៈប្រសើរបំផុតពេញចិត្តចំពោះពុទ្ធវចនៈបំផុតលោកបានសិក្សាហើយបានបង្កើតសមាគមមួយឈ្មោះបាលីសូសៃយិទ្ធិនៅក្នុងក្រុងឡុងបានបោះពុម្ពប្រត្រៃបិដកជាពុទ្ធវចនៈផ្សាយទូទៅក្នុងសកលលោកអ្នកប្រាជ្ញទូទៅស្គាល់សមាគមនេះលោកបញ្ចេញយោបល់របស់លោកចំពោះពុទ្ធវចនៈនេះថា ពាក្យសម្ដីមេសាសនាទាំងអស់ទាំងតូចទាំងធំមិនមានមេសាសនាណាម្នាក់អាចប្រមូលគោលធម្មបដិបត្តិដើម្បីកសាងមនុស្សលោកឲ្យប្រសើរស្មើដោយអត្ថង្គិកមៈរបស់ព្រះសម្ពុទ្ធបានឡើយព្រះសម្ពុទ្ធចេះប្រមូលគោលប្រតិបត្តិសម្រាប់ទូនមានមនុស្សយ៉ាងខ្លីត្រឹមតែ8ម៉ាត់ធម៌នេះបើមនុស្សបានយកមកប្រតិបត្តិមកចត់ធម្មានុធម្មបដិបត្តិអនុធម្មចារី មនុស្សនឹងបានសម្រេចផលសមតាមប្រាថ្នាឥតសង្ស័យឡើយខ្លួនខ្ញុំដែលបានឃើញធម្មវិន័យប្រសើររបស់ព្រះអង្គយ៉ាងនេះហើយខ្ញុំហ៊ានប្រកាសខ្លួនខ្ញុំនៅកណ្ដាលប្រជាជនអង់គ្លេសថាខ្ញុំជាពុទ្ធសាសនិកពេញទំហឹងឥតកោតយុញឺតឡើយដូច្នេះព្រះត្រៃបិដកជាពុទ្ធវចនៈមានតម្លៃថ្លៃបំផុតឥតកណនីនិងត្រារាប់បាន សម្រាប់កសាងមនុស្សលោកឲ្យមានគុណសម្បត្តិខ្ពស់ខ្ពស់មានអរិយធម៌ខ្ពស់ខ្ពស់ប្រស្នាទុកដែលមនុស្សលោកខំដោះស្រាយយូរអង្វែងហើយមិនទាន់បានសម្រេចផលនោះបានសម្រេចដោយពុទ្ធវចនៈនេះឯងពុទ្ធវចនៈជាមធ្យោបាយប្រសើរវិសេសឬជាច្រកចេញឲ្យផុតពីទុកមិនមានសេសសល់ឡើយវិជាសាស្ត្រប្រសើរណាស់ដែរ ដើរផ្លូវស្របតាមប្រពុតសាសនាតែជាផ្លូវវែងបបញ្ញធម៌មិនមានទីបំផុតជាតំណើរលោកកិយវិស័យសពថ្ងៃមនុស្សលោកពេញចិត្តចំពោះវិជាសាស្ត្រតែវិជានេះដោះស្រាយទុកមិនអស់ជើងទេ
ប្រស្នាសុកពីប្រការគឺអមិសសុកនិងនិរិយមិសសុកវិជាសាស្ត្រដោះស្រាយទុកបានខ្លះចំពោះតែអមិសសុកហើយពុទ្ធសាសនាដោះស្រាយទុកបានអស់ជើងគឺបានសុកទាំងពីរប្រការខាងលើនេះឯងផ្លូវលោកផ្លូវធម៌មនុស្សលោកបានត្រាយផ្លូវទុកស្រេចមកហើយតែការដោះស្រាយនៅប្រស្នាទុកស្រេចហើយតែជាមនុស្សម្នាក់ម្នាក់ដើរទេ មេគីត្រង់ទៅដល់គោលបំណងមានគ្រប់តែបើមនុស្សមិនដើរតាមផ្លូវក៏ទុកជាអត្ថប្រយោជន៍ទឹកសម្រាប់លាងគ្រឿងប្រឡាក់លាងបាបឲ្យស្អាតមានតែបើគេមិនត្រូវការទឹកលាងនឹងថាទុះទឹកក៏អត់អង្គឺមានដែរដាវមុតតែបើមុតនៅតែក្នុងស្រោមក៏មិនមានប្រយោជន៍អ្វីដែរព្រះត្រៃបិដកជាពុទ្ធវចនៈ ជាប្រពុតមួយព្រះអង្គដែលគង់ធរមាននៅតែបើមិនមានអ្នកដើរតាមប្រពុតគង់នៅដោយឡែកមនុស្សសត្វទេវតាមេព្រំអង្គុយនៅដោយឡែកអាស្រ័យហេតុនេះព្រះអង្គនឹងអស់លោកអ្នកស្ដាប់ក៏បីគិតពិចារណាឲ្យបានដិតល្អន់ជាការសង្កេតយើងខ្ញុំសង្កេតឃើញគ្រប់វត្តអារាមប្រជាពុទ្ធបរិស័ទលោកមានសទ្ធាដ៏ធំធេងឥតកាត់ថ្លៃបាន បានកសាងគម្ពីរព្រះត្រៃបិដកមានដាក់ក្នុងទូទៅតម្កល់ក្នុងព្រះវិហារឬក៏ធម្មសភាសាលាតែភាគច្រើនដែលព្រះត្រៃបិដកនោះនៅតែក្នុងទូនៅតែក្នុងព្រះវិហារឥតសូវមានអ្នកទៅសិក្សាទៅអានដើម្បីយកជីវិតប្រតិបត្តិឡើយអាស្រ័យហេតុនេះព្រះអង្គនិងលោកអ្នកស្ដាប់ គ្រប់មជ្ឈដ្ឋានក៏បីពិចារណាហើយរំលឹកគ្នាគ្នាផងរួមទាំងប្រសងនិងពុទ្ធបរិស័ទបាទអត្ថបទទាំងអស់នេះគឺជាស្នាពហោះប្រមូលរៀបរៀងចងក្រងដោយព្រះមហាថេរដែលព្រះអង្គលោកបានសុគតទៅហើយគឺព្រះមហាវីរ្យបណ្ឌិតោបាងខាត់ ខ្ញុំកញ្ញាខ្ញុំប្រកាសណាស់ខ្ញុំបានដកស្រង់មកដើម្បីឆ្លើយតបទៅនឹងការឆ្ងល់របស់យុវសិស្សហើយនឹងលោកប្រធានចៅមួយចំនួនតទៅនេះខ្ញុំកញ្ញាខ្ញុំបានសូមលើកយកពុទ្ធភាសិតមួយវគ្គដែលមាននៅក្នុងបត្រៃបិដកនោះដែរហើយដើម្បីជាគតិមួយសម្រាប់បងប្អូនជាពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋានធ្វើការពិចារណាពុទ្ធភាសិតនោះថាសុខាសង្ឃសសាមគ្គី ការព្រមព្រៀងគ្នានៃពួកក្រុមនាំមកនៅសេចក្តីសុខនេះគឺជាប្រពុតតម្រាស់ដែលព្រះអង្គត្រាស់ជាង 2000 ឆ្នាំទៅហើយជាសេចក្តីពិតរហូតមកនិងរហូតតទៅការព្រមព្រៀងគ្នានាំឲ្យសម្រេចនូវការងារដែលធ្វើគ្រប់យ៉ាងមិនថាការងារនោះជាការងារលំបាកឬក៏ងាយស្រួលឡើយការព្រមព្រៀងនេះត្រូវចាប់ផ្ដើមពីចិត្តទៅមុនរួចហើយត្រូវព្រមព្រៀងដោយវាចា ទីបំផុតត្រូវព្រមព្រៀងដោយកាយតាមលំដាប់លំដោយដូចនេះឯងការកសាងនៅសេចក្តីព្រមព្រៀងឲ្យកើតឡើងក្នុងពួកក្រុមនោះជារឿងដែលត្រូវសិក្សាព្រោះមានរបៀបបែបបទព្រមទាំងឧបាយនិងវិធីផ្សេងៗច្រើនបែបច្រើនយ៉ាងប៉ុន្តែដែលសំខាន់នៅក្នុងលំដាប់ជើងដំបូងគឺត្រូវសេចក្តីគឺត្រូវឲ្យសេចក្តីសំខាន់ដល់គ្នានឹងគ្នា យើងត្រូវមានការគិតថាមនុស្សយើងម្នាក់ៗសុទ្ធតែមាននៅសេចក្តីសំខាន់រៀងៗខ្លួនទោះបីសេចក្តីសំខាន់នោះតិចខ្លាំងខុសគ្នាយ៉ាងណាក៏ដោយការឲ្យសេចក្តីសំខាន់ដល់គ្នានឹងគ្នាធ្វើឲ្យមនុស្សគ្រប់គ្នាសប្បាយចិត្តហើយមានកម្លាំងចិត្តព្រោះឃើញសេចក្តីសំខាន់របស់ខ្លួនឯងថាខ្លួនឯងក៏មាននៅយុសសេរីមានសេចក្តីសំខាន់ក្នុងការរួមចំណែកក្នុងពួកក្រុមផងដែរ ផ្ទុយទៅវិញបើក្នុងពួកគណៈមានការមើលងាយមើលថោកគ្នាមិនឲ្យសេចក្តីសំខាន់ដល់អ្នកដទៃផងលើកតម្កើងតែខ្លួនឯងឬបពុរបស់ខ្លួនសង្កត់សង្កិនបន្តបង្អាប់អ្នកដទៃឬបពុអ្នកដទៃគិតថាមានតែខ្លួនឯងប៉ុណ្ណោះដែលសមធ្វើជាអ្នកធំអ្នកដទៃបានត្រឹមតែជាបរិវារប៉ុណ្ណោះយ៉ាងនេះប្រកាសជាក្នុងពួកគណៈនោះ มันอาจแทบเนาบานยืนอยู่เลยนึ่งใบบะคณีจิปุมขานไอ้การนี้ได้รวมคณีเทือมอกตั้งแต่ปีดมบงนุก็มันอาจบานสมรัยดอลตึกดาวเลยเวียจิกาดูลรลมพรุ่งใบบะคณีนั่งเองโดยฉะนั้นยืงเตราเจ้าอ้อยสิกได้สำคัญดอลเนตเตยพองขนมเปิลเทือกการวมคณี
ហើយចាំសង្កេតមើលផលល្អចោះព្រោះអ្នកណាអ្នកណាក៏មិនត្រូវការឲ្យខ្លួនអន់ថយដែរគ្រប់គ្នាចង់មានមុខមាត់យកសាក់សេរីចង់បានទទួលការលើកតម្កើងឲ្យប្រកាសក្នុងពួកគណៈជាមួយគ្នាទាំងអស់នោះឯង ជាបន្ទាប់មកទៀតគោលធម៌ដែលត្រូវអនុវត្តដើម្បីឲ្យពួកក្រុមនោះមានភាពថិតថេរគឺសារណិយធម៌មាន6ប្រការ1មេត្តាកាយកម្មការសម្ដែងចេញតាមផ្លូវកាយដោយមេត្តាមានការជួយគ្នាដោយកម្លាំងកាយនិងការសម្ដែងអាកប្បកិរិយាសុភាពរាបសារគោរពរាប់អានគ្នាជាដើម 2 เมตตาวิจัยกรรมการสำแดงเจ้งตามพลวิจารโดยเมตตาเมียนกาปรับการนายนอมรุมลึกดาตื่นโดยบ่มนองละอ1ปูลวิจารสุภีปรีบสาดอลคณีเจดำ3เมตตามโนกรรมการกึดดอลคณีโดยเมตตาเมียนกาเมิลคณีขนงพลวละอกึดละอดอลคณีกึดรบประโยชน์ออยบานสำไรดอลเนตดตีนึงเมียนตึกมุกสระบอกเงยยมสำรมเจดำ 4. สาธารณภพที่แบ่งใจเรียบได้ประกอบโดยทอบานหมกโดยทอออยดอลปุกรมเชียตูเตา 5. ไซละสามัญญาตาเมียนกาประพฤติสุจริตสมาคณีชิมุยเนตดตีมันเพื่อคลวนเชียตีลงที่ดอลปุกรมเลย 6. ติดเทสามัญญาตาเมียนกาเคยเตรารวมคณีชิมุยปุกรม ประพฤติต่อการกำจัดบ้องในปัญหาเสียงๆทอจังประมวยอย่างนี้น้อมเอาเมียนการนึกระลึกโรคนี้นึงสรอกสูลคนี้ชีกาดาวชั่วตรอกสิกใดซอกระบบปุกรมการโปร่งเพียงคนี้คือชีกาช่วยคนี้เอาสำไรในการงี้ได้การงี้นุกมันอาจสำไรเต่าบ้านโดยกำลังยืงมันในแห่งเลยการนาบาการงี้ตัวทมบานสำไร ยืงกระไดปุกรมกระไดส่งกุมเจียกระไดโรเมงจำรานโรงเรืองพระองค์หนึ่งลุกในสลับเจตีกรุบกรรมวิธีอบรมตามพุทธศาสนาได้ชมการนาจำบาริโจบานเลือกยกอัตบอดหมอกประเกนจูนนกนองออกการในสนมัตจับตะปนัยกรรมวิธีนี้หนึ่งเบลหมอกจูบชมวยพระองค์หนึ่งลุกในสลับเนาสัปดาห์ข้างมุกตีโสมออกประกุลนั้นโสมออกก้นบัก นกเนสนาประชุมไม่ปอกจิตีกรุบรับอ่านการปฏิทินสายระยะไปมือเมาบ้านมักดอลตีบรรจับหายเนียงขยมเจมิมีดหนึ่งสักการ์ในประชุมไม่ปอกโซมประสิทธิ์ตะโพเจสไรมังกุลจูดดับไรเมตเนสนาเอาจูดตายสำนางละอ้อสกปรีบบวบประสาหนึ่งจกใจแนวรอลกรุบเพียรกิจการีโซมออกกุล